ទៅហើយម៉ាស៊ីនកាន់តែចាស់កាន់តែឡោកហើយមនុស្សយើងក៏អញ្ចឹងដែរអញ្ចឹងនេះយើងបាត់បង់នោះហើយមានស្អីមានអានេះជាជាទៅគេហៅថាបពនសុខភាពយើងមកវិញឲ្យសុខភាពយើងប្រសើរឡើងមកវិញអញ្ចឹងបទពិសោធន៍របស់ខ្ញុំដែលខ្ញុំប្រើប្រាស់នេះជាចុងក្រោយនេះខ្ញុំសូមឲ្យបងប្អូនយើងត្រូវជឿជាក់លើផលិតផលហើយមិនបាច់ខ្ញុំមិននិយាយមិនចង់ឲ្យជឿទេបាទអត់ចង់ឲ្យបងប្អូនជឿទេ បើសិនជាបងប្អូនមិនទាន់បានសាកមិនទាន់បានអីកុំអាលជឿគេចេះថាទេតើសាកខ្លួនឯងទៀតអាប៉ោងនៅក្នុងក្របកុំអាលថា2ឬទៅថា3តើបើកក្របមកមិនឃើញថាអូ2ឬក៏3អានេះតើយើងសាកខ្លួនឯងផលិតផលនេះយើងសាកឲ្យច្បាស់ថាអូអញ្ចឹងមិនមែនគាត់ចេះតែនិយាយទេខ្ញុំសាកទៅដូចអញ្ចឹងដែរសុខភាពបានប្រសើរដែរអានេះបងប្អូនយើងត្រូវតែជាយាមសាកល្បងសាកល្បង បាទជាចុងក្រោយនេះខ្ញុំសូមជូនពរដល់បងប្អូនពុកម៉ែទាំងអស់ដែលមានវត្តមាននៅទីនេះបាទសូមឲ្យជួបប្រទះតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីគ្លៀងគ្លៀតឡើយសូមអរគុណ សូមស្នូកដល់លោកពូមួយចាអរគុណចានៅការចាមានប្រសាសន៍យ៉ាងក្បោះក្បាយចា។